បានស្ដាប់ឮបត្រៃបីដកថ្មីនិងបត្រៃបីដកចាស់នឹងរឿងបត្រៃបីដកនេះជារឿងសំខាន់ផលឡារឿងបត្រៃបីដកនេះជារឿងសំខាន់ដល់យ៉ាងក្រៃលែងហើយម្យ៉ាងទៀតបត្រៃបីដកនៅស្រុកខ្មែរយើងទាំងរំនឹងបានបត្រៃបីដកនឹងអូចង់ជិត30ឆ្នាំទៅរំបានអ្នកត្រួតត្រាអ្នកពិនិត្យនឹងអ្នកធ្វើនឹងសិតតែជំនាញបាលីហើយនឹងសង្ស្ក្រឹតនឹងលោកវិជុំគ្នាធ្វើបត្រៃបិដកបានមកប្រយោជន៍ដល់ប្រទេសជាតិប្រជាជនយើងបាសកបាសិកាភិក្ខុសាមណេរដល់យ៉ាងក្រៃលែងហើយបត្រៃបិដកដែលរៀបចំនឹងវាទៅត្រូវជាមួយនឹងបត្រៃបិដកដូចជានៅថៃនៅភូមានៅស្រីលង្កាអីអីហ្នឹងឲ្យទៅបត្រៃបិដកលេខយោងលេខយោងដូចលេខនៅក្នុងគ្នាបនេះគឺត្រូវគ្នាយើងទៅចង់បើកមើលគេយើងយកលេខយោងហ្នឹងទៅបើកមើលភាសាណាក៏បានដែរដល់តែយើងបង្កើតថ្មីមកទៀតហ្នឹងវាអត់ស៊ីជាមួយនឹងពីមុនចាស់រត់ទៅមើលស្អីអត់ដឹងហើយព្រោះតម្រូវតែក្នុងប្រទេសយើងវាត្រូវតែក្នុងប្រទេសយើងចឹងការសិក្សារៀនសូត្រហ្នឹងលំបាកស្រាវជ្រាវហើយព្រះអដ្ឋកថាទៀតដែលព្រះអរហន្តចងក្រងជាព្រះអដ្ឋកថាហ្នឹងគឺពន្យល់ទៅតាមលេខយោនៅក្នុងត្រៃបិដកហ្នឹងត្រឹមត្រូវសិក្សាស្រួលរៀនហើយនឹងសូម្បីតែយើងសាកិច្ឆាហ្នឹងក៏ស្រួលដែរហ្នឹងនឹងខ្ញុំគ្រាន់តែលើកបន្តិចតែប៉ុណ្ណឹងហើយនៅក្នុងសំណួរកិលេសធម៌កើតមកពីអ្វីយើងខ្ញុំចម្លើយនៅក្នុងបត្រៃបិដកថ្មីហ្នឹងមិនដឹងយ៉ាងម៉េចទេគឺខ្ញុំឆ្លើយតាមការខ្ញុំយល់ហ្នឹងឡើយគឺយើងឃើញវត្តដាក់មានប្រមាណវត្តដាក់មាន3ទី1គឺកិលេសវត្តដាក់កាលណាមានកិលេសវត្តដាក់នាំឲ្យកម្មវត្តដាក់នឹងកើតឡើងកាលណាមានកម្មវត្តដាក់មានវិបាកវត្តដាក់កើតឡើងកាលណាមានវិបាកវត្តដាក់កិលេសវត្តដាក់នឹងកើតឡើងវាវិលចឹងវាវិលជុំគ្នាអញ្ចឹងហ្នឹងវាបង្កើតកិលេសបង្កើតកម្មកម្មបង្កើតវិបាកវិបាកបង្កើតកិលេសហ្នឹងវាវិលជុំចឹងតែទាំងអស់ហ្នឹង ព្រះអង្គទ្រង់សម្ដែងនៅក្នុងមូលនៅក្នុងមូលមូលនៅក្នុងឫសគល់តែមួយយ៉ាងគឺអវិជ្ជានិងតណ្ហាជាឫសគល់អវិជ្ជានិងតណ្ហាជាឫសគល់នឹងឯងវាចេះតែបង្កើតនៅកិលេសកិលេសបង្កើតកម្មកម្មបង្កើតវិបាកវិបាកបង្កើតកិលេសបន្តដោយសារនៅមានអវិជ្ជានិងតណ្ហាមិនបានលះបង់ហើយអវិជ្ជាណាកើតមកពីណាដែរថាដោយអាសវៈអាសវៈទាំង4មានកាមាសវៈមានភវេសវៈមានទិដ្ឋាសវៈនិងអវិជ្ជាសវៈអាសវៈនឹងឯងដែលវាអ្នកបង្កើតនៅអវិជ្ជាហើយនឹងតណ្ហាជាឫសគល់នៃវត្តដាក់ចឹងក៏កិលេសកើតឡើងកិលេសនឹងញ៉ាំងកម្មឲ្យកើតបន្តកម្មនឹងញ៉ាំងនៅវិបាកដូចយើងមានជីវិតរាល់ថ្ងៃហ្នឹងអាហ្នឹងរាប់ថាជាវិបាកអាហ្នឹងហ្នឹងបើសិនជាយើងឃើញជីវិតរបស់យើងនៅក្នុងវិបាកក៏វត្តដាក់ដែលបានមកអំពីកម្មយើងអត់ប្រតិបត្តិយើងអត់ប្រព្រឹត្តនៅបដិបទាទេវាញ៉ាំងឲ្យកិលេសហ្នឹងកើតបន្តវាបង្កើតបន្តគ្នាអញ្ចឹងរហូតយើងហៅថាវត្តដាក់ហ្នឹងវិលហ្នឹងអញ្ចឹងណាហ្នឹងនឹងសេចក្តីតោះតេងគ្នាកើតមកពីអ្វីគឺការតោះតេងគ្នានេះបើព្រះអង្គទ្រង់សម្ដែងអើយើងថាកាលណាវាមានកិលេសវានៅតោះតេងគ្នាអញ្ចឹងណាតែការតោះតេងគ្នានេះដូចជាភិក្ខុនៅកោសំពីនៅកោសំពីភិក្ខុឆ្លោះគ្នាភិក្ខុខាងវិន័យឆ្លោះជាមួយនឹងភិក្ខុខាងប្រសូតឆ្លោះគ្នារហូតដល់ព្រះសម្មាសម្ពុទ្ធចូលទៅខត់អត់ស្ដាប់រហូតដល់ព្រះសម្មាសម្ពុទ្ធអត់ស្ដាប់ហើយឆ្លោះគ្នានឹងមកដោយសាររឿងអីដោយសារពាក្យសម្ដីខុសបន្តិចបន្តួចបន្តិចបន្តួចណាខុសបន្តិចបន្តួចបន្តិចបន្តួចហើយរហូតដល់ព្រះសម្មាសម្ពុទ្ធហាមខត់ថាអ្នកទាំងឡាយកុំឆ្លោះកុំតោះតេងគ្នាពីពាក្យថាពីរងាប់ដោយសារការមិនចងពីមិនមែនពីហ្នឹងរងាប់ដោយការចងពីទេលោកប្រើពាក្យពីហ្នឹងហ៎54ទំព័រប៉ុន្មានអញ្ចឹងអូ209បីដករបស់យើងចាំក្រាណាខុសគ្នា38 5 54 209ចឹងឆ្លើយតាមខ្ញុំយល់សិនណាហ្នឹងហើយចាំទៅមើលហើយការតោះតេងនឹងកើតមកពីវ័យបើព្រះអង្គសម្ដែងនៅក្នុងសុមុទាចារតណ្ហាណាតណ្ហាអាស្រ័យដោយតណ្ហាទៅញ៉ាំងឲ្យមានការស្វែងរកដល់តែមានការស្វែងរក នាំឲ្យបានលាភដែលយើងរស់ស៊ីអីរាល់ថ្ងៃហ្នឹងយើងបានដល់តែបានលាភមករបស់របរមកតើត្រេកអរដែរអត់ត្រេកអរកាលណាត្រេកអរមានការងប់ជ្រូកទៅក្នុងរបស់ទាំងអស់ហ្នឹងឃើញទេមានការវិនិច្ឆ័យនៅក្នុងរបស់នឹងត្រូវគិតយ៉ាងម៉េចគេគិតយ៉ាងម៉េចហ្នឹងអញ្ចឹងសេចក្តីងប់ជ្រូកហ្នឹងកើតឡើងអញ្ចឹងការហួងហែងក៏កើតឡើងឃើញទេកាលណាបានពីព្រោះយើងខំរខំរមកបានមកក៏ហួងហែងអញ្ចឹងនាំឲ្យមានការកំណាញ់សេចក្តីកំណាញ់ណាហើយអាកំណាញ់នឹងឯងនាំឲ្យមានការថែរក្សាថែរក្សារបស់ទ្រព្យទាំងអស់ហ្នឹងដែលសង្កត់ទៅជារបស់អាត្មាឯងហើយរបស់ទាំងអស់ហ្នឹងវាមិនមែនយើងថែរក្សាវានៅគង់វង្សបានរហូតទេណាវាមានអ្នកដទៃវាចង់បានយើងខំថែគេចង់យកព្រះអង្គសម្ដែងថាការតោះតេងប្រកបប្រចៈគ្នារហូតដល់អកុសលដល់លាមកក៏កើតឡើងឃើញទេការតោះតេងកាន់ដំបងកាន់សាស្ត្រាកាន់អាវុធអកុសលដល់លាមកនឹងកើតឡើងឃើញទេអញ្ចឹងយើងឃើញក្រសែនៃការតោះតេងគ្នានោះវាចេញអំពីតណ្ហាជាដំបូងមកតណ្ហាធ្វើឲ្យមានការស្វែងរកនាំឲ្យមានលាភមានលាភនាំឲ្យមានការវិនិច្ឆ័យយ៉ាងនេះយ៉ាងនោះហើយមានឆន្ទរាគៈត្រេកអរនៅក្នុងរបស់នោះហើយងប់ជ្រុកនៅក្នុងរបស់នោះហួងហែងកំណាញ់ឯងមានការរក្សាការរក្សានឹងឯងដែលធ្វើឲ្យឆ្លោះគ្នាយើងដូចជាយើងថាដីនឹងដីរបស់យើងក៏គេថាដីនឹងរបស់គេអារបស់មានតែមួយឯងក៏អ្នកត្រូវការហ្មងណាមួយហួងហែងមួយត្រូវការអានឹងឯងកបច្ចៈគ្នាតើបានទេយើងទី3អារម្មណ៍មិនជាទីត្រេកអរនិងអារម្មណ៍ជាទីត្រេកអរកើតឡើងមកពីអ្វីកើតឡើងមកពីអ៊ីសានិងមច្ឆរិយាអ៊ីសាចំណែងហើយមច្ឆរិយៈកំណាញ់ដែលយើងអ៊ីសាចំណែងនឹងអ្នកដទៃចំណែងអ្នកដទៃខណៈនឹងគឺយើងអ្នកដែលយើងអ៊ីសានឹងឯងជាទីពេញចិត្តឬមិនជាទីពេញចិត្តអ៊ីអមតាបលាយអ៊ីសាជាមួយនឹងខ្ញុំអញ្ចឹងខ្ញុំនឹងជាទីពេញចិត្តឬមិនជាទីពេញចិត្តល្អវាធ្វើឲ្យមិនពេញចិត្តនឹងកើតឡើងយល់ទេចាហ្នឹងហើយវាពេញចិត្តជាមួយនឹងទ្រព្យសម្បត្តិរបស់អ្នកដទៃឧទាហរណ៍មកថាអ្នករស់ស៊ីចិត្តខាងគ្នាគេរស់ស៊ីចេះតែបានចំណេញតែឯងនេះស្ងាត់ជ្រងវាអត់ដែរដល់ចិត្តទៅវាចំណេញជាមួយនឹងអ្នកដែលគេលក់ដាច់ហ្នឹងមែនទេមលាប៉ុន្តែវាពេញចិត្តនឹងអាទ្រព្យដែលគេរកបានមែនទេបើបានមកខ្លួនឯងវិញសប្បាយចិត្តដែរបាទអានឹងកើតមកពីអ៊ីសាសេចក្តីកំណាញ់សេចក្តីកំណាញ់នេះពេញចិត្តនៅទៅលើឯងមុនីសេចក្តីកំណាញ់ពេញចិត្តទៅលើឯង អត់ទេសេចក្តីកំណាញ់ល្អត្រូវត្រូវហើយសេចកំណាញ់នេះវាពេញចិត្តនឹងទ្រព្យរបស់ខ្លួនឯងចុះមិនពេញចិត្តជាមួយនឹងឯងនឹងមិនពេញចិត្តជាមួយនឹងអ្នកសុំអាកំណាញ់នឹងកើតឡើងអត់តនេះចឹងអត់តនេះនឹងកំណាញ់ពេញចិត្តនឹងទ្រព្យរបស់ខ្លួនឯងតែតោះចិត្តជាមួយនឹងអ្នកសុំឃើញទេអញ្ចឹងអាការស្រឡាញ់និងអាការស្អប់នោះវាកើតឡើងពីធរហ្នឹងគឺអ៊ឺសានឹងមិនឆារិយានឹងសេចក្តីហួងហែងតើកើតមកអំពីអីហ្នឹងហួងហែងហ្នឹងកើតមកពីការស្រឡាញ់ងប់ជ្រុកនៅក្នុងរបស់ទាំងអស់ហ្នឹងមិនអញ្ចឹងពេញចិត្តនឹងខ្សែដៃអញ្ចឹងយ៉ាងម៉េចហួងហែងនឹងខ្សែដៃនឹងខ្សែដៃដែរហើយពេញចិត្តនឹងផ្ទះហួងហែងផ្ទះនឹងពេញចិត្តនឹងពេញចិត្តនឹងយោចឹងវាហួងហែងនៅក្នុងយោយល់ទេចាទៅវាហួងហែងមិនចង់ឲ្យរបស់ទាំងអស់ហ្នឹងប្រាស់ចេញអំពីខ្លួនមែនទេគ្រាន់តែរបស់ហ្នឹងទៀងដែរវាសិតតែនៅក្នុងធម៌មិនទៀងតាមពិតវាមានធម៌ខាងក្នុងនេះវាមិនទៀងទៅហើយទន្រំអីនឹងធម៌ខាងក្រៅថាទៀងកើតយល់ទេចាតែធម៌នីមួយនីមួយកើតមកពីអ្វីគឺធម៌នីមួយនីមួយនោះវាតែព្រះនិព្វានចេញព្រោះព្រះនិព្វានជាអសង្កតធម៌ជាអសង្កតធម៌មិនមានបច្ច័យតតែក្រៅពីនោះក្រៅពីព្រះនិព្វានសិតតែជាធម៌ដែលកើតឡើងអំពីបច្ច័យកាលណាកើតអំពីបច្ច័យវាហួងហែងខ្លួនវាបានដែរហួងហែងខ្លួនវាបើវារបស់នឹងវាកើតពីបច្ច័យទៅហួងហែងរបស់នឹងបានដែរអត់ថាអត់បានទេឧទាហរណ៍ដូចក្មេងខំឈរនៅកណ្ដាលថ្ងៃអញ្ចឹងដូចក្មេងខំឈរខាថ្ងៃអញ្ចឹងកាលណាមានថ្ងៃមានអីមានសមោវាហួងហែងសមោហ្នឹងគាត់តែសមោហ្នឹងកើតមកពីអីកើតមកពីពន្លឺព្រះអាទិត្យនឹងខ្លួនឯងអញ្ចឹងវាហួងហែងនៅសមោអត់ឲ្យចង់បាត់អញ្ចឹងក្មេងហ្នឹងអត់ហ៊ានចូលមកមកលុបទេខំឈរហាលថ្ងៃហ្នឹងឯងដើម្បីឲ្យសមោហ្នឹងនៅមានរហូតមែនទេតែនៅពេលដែលអស់ពន្លឺព្រះអាទិត្យសមោលមានដែរវាហួងហែងវាបានត្រឹមតែមកហួងហែងប៉ុណ្ណាយល់ទេគ្រាន់តែរបស់ហ្នឹងវាអត់ទៀងអញ្ចឹងសមោលហ្នឹងវាសមោលហ្នឹងវាគឺជាវត្ថុដែលកើតឡើងអំពីបច្ច័យគឺពន្លឺព្រះអាទិត្យនឹងខ្លួនយើងហ្នឹងអញ្ចឹងអាសមោលហ្នឹងវាហួងហែងខ្លួនវាឲ្យនៅថេបានដែរអត់អត់បានយ៉ាងណាខណ្ឌបញ្ចកៈខណ្ឌ5នេះសិតតែកើតឡើងអំពីបច្ច័យជារូបធម៌ជានាមធម៌តើរូបធម៌ហួងហែងកុំឲ្យរលត់បានដែរអត់ថាអត់នាមធម៌ហួងហែងមិនឲ្យរលត់បានដែរអត់ថាអត់អញ្ចឹងវាធម៌ទាំងអស់ហ្នឹងហួងហែងអត់បានគឺជារបស់មិនទៀងជាទុក្ខជាអនត្តាព្រោះកើតឡើងអំពីបច្ច័យវាតែព្រះនិព្វានទេដែលជាអសង្កតធម៌មិនកើតឡើងពីបច្ច័យអញ្ចឹងជារបស់ទៀងជារបស់សុខជាអនត្តា ស្ដាប់បានទេចានឹងចម្លើយនឹងត្រឹមត្រូវទៅតាមព្រះអស់របស់ព្រះអង្គយ៉ាងណាយ៉ាងណាទេគុណចាចឹងគុណចាជួយបំពេញកន្លែងហ្នឹងទៅទៀតណានិមន្តសូមរតននិមន្តសូមអនុមោទនី។